បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទគឺខ្ញុំមិនដែរសង្គមជំរាបសួរនេះថ្ងៃនេះជាប់អត្រាឯងបាញ់ឆ្នាំដល់ពេលយើងចូលមកជាប់អត្រាហើយពងក្នុងវាដោះអីឡើងខំស្គាល់ជីកាយដាក់ចូលដាក់ចងខ្សែចាំបាវាញុកទីបាវាញុកមិនទៀតណាបាវាញុកធ្វើបាទដៃយកធ្វើចឹងទេតែគាត់ស្រ័យក្នុងទីស្រ័យទៅបាទដល់ខ្ញុំទៅតឹងសម្រៀបទៅដល់កុំឲ្យវាស្លោះចឹងទៅបានអត់ដាក់ជាមួយច្រាដាក់ជាមួយយើងដាក់តឹងទៅដាក់នឹងជាមួយមួយបាទកាប់ដីកាប់ដីលៀនយកអាក្រាស់វាអត់បាក់យកនេះវិញខ្ញុំយកនេះញុកវាអានេះក្រាស់តិចឲ្យចាំគំរូក្រោយយកវាដល់ហើយខ្លីតិចវាដាក់នេះក៏ល្អតឹងចឹងដាក់នឹងឲ្យចាំដាក់តឹងទៀតយើងទៅតឹងមួយទៀតអានឹងវាព្រៀបដូចបណ្ដោយព្រៀបឲ្យកង់អត្រាទៅភ្លឹបអត់ទេខ្ញុំដាក់បណ្ដោយឲ្យដាក់តឹងកលទៅលើឈើនឹងទៀតទៀតចង់និយាយទៀតរៀបតាមបណ្ដាំឲ្យចាស់ដកឈើវិញចឹងយកដល់បានមួយគូតថាមកតបាន30គូតហ្នឹងដាក់ខាងនោះមួយទៀតទៅដាក់ទាំងអស់ក្នុងខាងទីចុះប្រមុខច្រើនណាស់បើអត់ណាពិតប្រកបទេចង់បានពិតប្រកបទេទីក៏បាត់ខ្វាច់ឃើញមុខកូនហើយបើយកដូចនេះមិនកណិតគ្នាបាទកូនណាបើយកឈើខ្លួនឯងចាំថាឲ្យប៉និតមើលអានេះអីទេអត់អីទេយកដូចក្រាញ់មិញនេះដាក់មើលចេះទៀតដល់បុកយើងបានបុកយើងបានបុកនេះបុកឈើនេះដាក់បុកឈើចូលកលែកនេះយកនេះចេញដាក់វាជួយក្រាញបុកទៅលាក់យោឡើងផោទីតម៉ែបានវាប្រហោងបានយកអានេះមកដាក់ប៉នេះវាខ្លាញ់មកហើយកាត់ទៅហប់ទៅចូលជាប់ក្នុងផុងលិចតែអីមានវិធីសាស្ត្រនៃការឡើងវាឡើងទៅវិញដាក់ឈើមែនកងបានសម្រាប់ហើយណាយ៉ាប់ទៅហើយយកមិញអត់ភ្លៀងទេយកមិញអត់ទេសើមតែភ្លៀងអត់ភ្លៀងទេអញ្ចឹងទៅវារៀងនេះបន្តិចបើថាឲ្យភ្លៀងវិញមិនទេនេះបានកាប់ដីដៃប៉ុណ្ណេះទេ